សូមចុច Subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗបងប្អូនដែលបានដឹងព័ត៌មានសូមជួយចែករំលែកព័ត៌មាននេះទៅមិត្តភក្តិបងប្អូនដែលយើងបានដឹងផង